បាទតាសូមគោរពនឹងជម្រាបសួរទៅដល់ប្រិយមិត្តដែលតែងតែតាមដាន Channel YouTube Wekhmer ថ្ងៃនេះគឺខ្ញុំសូមធ្វើការចេញវីដេអូមួយតាក់ទងជាមួយនឹងការដោះស្រាយទៅលើ account restrict បែប permanently មានន័យថា disable ឬក៏ restrict បែបអចិន្ត្រៃយ៍បិទបែបអចិន្ត្រៃយ៍ណាកន្លែងនេះគឺយើងមានវិធីសាស្ត្រធ្វើមុនពេលចូលទៅដល់វីដេអូដែលជាដំណោះស្រាយខ្ញុំសូមធ្វើការបង្ហាញបន្តិចទាក់ទងជាមួយនឹង Channel YouTube Wekhmer ដែលខ្ញុំជា admin មានសេវាកម្មមួយបង្កើតជា sample audience មានន័យថាបង្កើតជាទីតាំងឬក៏អតិថិជនដែលយើងបាន add keyword សំខាន់ចូលទៅលើផលិតផលរបស់អ្នកណាអញ្ចឹងអ្នកទាំងអស់គ្នាអត់មានការលំបាកទេអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលក្នុងទូរស័ព្ទដៃហើយមើលរូបភាពហ្នឹងគិតថាត្រឹមត្រូវណាគិតថាត្រឹមត្រូវអញ្ចឹងគ្រាន់តែទៅចុចកន្លែង boost ធម្មតាមក select យក audience របស់ខ្ញុំទៅគឺអាចទទួលបានលក្ខណៈមួយគឺល្អប្រសើរយើងឃើញថាចំណុចនេះគឺជាចំណុចមួយដែលយើងបង្កឲ្យអ្នកទាំងអស់គ្នាមានលក្ខណៈងាយស្រួលដែលគាត់ទោះជាគាត់អត់មានកុំព្យូទ័រឬក៏គាត់អត់សូវចេះឲ្យតែគាត់ចេះ boost មក select យក audience គឺបានណាអញ្ចឹងខ្ញុំចង់សួរថាពេលបង្កើត audience ហើយ select យកធ្វើម៉េចតើ audience នៅត្រង់ណាខ្ញុំបង្ហាញវីដេអូបន្តិចនេះគឺជាគេហទំព័រWekhmer បាទអញ្ចឹងយើងចូលមកដល់ហ្នឹងយើងឃើញប៊ូតុង boost នៅត្រង់នេះបាទនេះគឺជាប៊ូតុង boost អញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ទៅលើរូបភាពមួយនេះរូបភាពមួយសន្លឹកនេះដែលខ្ញុំចង់ធ្វើការ boost អញ្ចឹងខ្ញុំសូមចុចទៅលើប៊ូតុង boost នេះតែម្ដងនេះនៅពេលដែលខ្ញុំចុចទៅលើប៊ូតុង boost នៅក្នុងចំណុចទី1នេះគឺគេឲ្យយើងជ្រើសយក engagement ឬក៏ message អីទៅតាមលក្ខខណ្ឌហ្នឹងទៅឥឡូវឧទាហរណ៍ខ្ញុំយក message កន្លែងនេះគឺជាកន្លែងមួយដែលគេត្រូវការឲ្យយើងចុច select យកប៊ូតុង message ឬក៏ select ទៅកាន់ WhatsApp អញ្ចឹងខ្ញុំសូមចុច next មកនៅពេលដែលចូលមកដល់កន្លែងនេះគឺនេះ audience នេះណា audience នេះគឺជាកន្លែងសំខាន់ខ្ញុំសូម scroll ចុះមកខាងក្រោមអញ្ចឹងនៅពេលដែលចុះមកខាងក្រោមនេះអ្នកទាំងអស់គ្នាឃើញអតិថិជនក្នុងស្រុកក្នុងទីក្រុងអញ្ចឹងខ្ញុំចុចកន្លែងពាក្យ see all នេះមកនេះដល់ពេលដែលខ្ញុំចុច see all មកឃើញមានពាក្យ VIP customer VIP for season page អីចឹងទៀតមកណាអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំពេញចិត្តយកsample audience មួយនេះខ្ញុំ select យកមកអញ្ចឹងទៅបើខ្ញុំពេញចិត្តមួយនេះខ្ញុំ select យកមួយនេះអញ្ចឹងមកណាហើយ sample audience របស់យើងដែលយើងបានបង្កើតគឺវាមានច្រើននេះបើយើង select យកមកអញ្ចឹងទៅណាគឺបែបហ្នឹងអញ្ចឹងខ្ញុំ select យក audience ប៉ុណ្ណឹងមកនេះវា load ទៅនឹងឲ្យហើយយើងចុច next ទៀតទៅណានេះយើងចុច next មកអញ្ចឹងទៀតមកអានេះកន្លែងរៀបចំទឹកប្រាក់ឬក៏ពេលវេលាអញ្ចឹងខ្ញុំសូមធ្វើការបដោតកន្លែងហ្នឹងគឺងាយ audience ចំណុចទី2ហ្នឹងអញ្ចឹងយើង select យកមកហើយបើអ្នកទាំងអស់គ្នាអត់ឃើញទេគឺចុចកន្លែងពាក្យ see all ហ្នឹងមកណានឹងឃើញ audience ដោយសារបើនៅក្នុងគណៈអ្នកទាំងអស់គ្នាបង្កើតច្រើនបាទតែយើងឃើញថាមិញវាមានលក្ខណៈងាយស្រួលយើងគ្រាន់តែចូលទៅក្នុងទូរស័ព្ទដៃហើយនៅពេលដែលយើងចុចទៅលើប៊ូតុង boost ហើយ select រកមើលអាកន្លែង audience ហ្នឹងបើសិនជាយើងអត់ឃើញទេយើងចុចពាក្យ see more មកយើងឃើញ audience ដែលខ្ញុំបានបង្កើតឲ្យណាងាយស្រួលឥឡូវយើងចូលទៅដល់វីដេអូដែលជាការដំណោះស្រាយតាក់ទងជាមួយនឹង restrict បែប permanently ណាតើគេដោះស្រាយយ៉ាងម៉េចបាទសូមអញ្ជើញបាទឥឡូវនេះខ្ញុំបានចូលមកដល់ account មួយដែលមានលក្ខណៈ advertising access permanently restricted ណាអញ្ចឹងគឺ account នេះមានន័យថាវាបានបិទជាអចិន្ត្រៃយ៍ហើយការខូចនេះគឺកើតឡើងចេញមកពីដោយសារมันអាចធ្វើការបញ្ជាក់នៅអត្តសញ្ញាណប័ណ្ណណាមានន័យថាគាត់បានធ្វើការស្នើសុំហើយគាត់អាចអត្តសញ្ញាណប័ណ្ណរបស់គាត់ខាង Facebook អត់ទទួលយកអញ្ចឹងយើងត្រូវធ្វើម៉េចឲ្យកន្លែងនេះអាចឲ្យវាចេញធ្វើការស្នើសុំអត្តសញ្ញាណប័ណ្ណសារឡើងវិញបាននេះយើងចូលមកកន្លែង help យើងចុចកន្លែង help នឹងហើយនៅកន្លែងនេះគឺយើងត្រូវមានផ្លូវរបស់យើងមួយគឺយើងកន្លែងពាក្យថា leave feedback នេះដើម្បីឲ្យគេដឹងហើយយើងចូលមកកន្លែងពាក្យថា select your topic កន្លែងហ្នឹងវាមាន add account setting វាមាន add delivery add type or objective
ណាយើងយកកន្លែងពាក្យថា advertising policy នេះណាកន្លែងហ្នឹងកណ្ដឹងនឹងដោយសារយើងមានបញ្ហាទៅលើ ad account យើងអាចយក ad account setting ក៏បានយើងអាចយក advertising policy ក៏បានដែរព្រោះពីរហ្នឹងវាចូលនៅក្នុងកន្លែងតែមួយទេព្រោះដោយសារតែយើង advertising access របស់យើងហ្នឹងគឺដោយសារយើងខូច ad account ដោយសារតែយើងខុសនៅ advertising policy អញ្ចឹងខ្ញុំ select យកដល់ពេលដែលយើង select យកមកនេះវាលោតឲ្យកន្លែងពាក្យថា select topic detail disable account disapprove ad នេះយើង disable account នេះណាអញ្ចឹងកន្លែងនេះយើងទៅសេនៅអ្វីដែលជាបញ្ហាយើងដាក់ថា Dear Facebook admin please review my ad account it was advertising access permanently restrictedអូខេខ្ញុំគ្រាន់តែបង្ហាញនៅអ្វីដែលជាបញ្ហារបស់ខ្ញុំអូខេ best regard ណាកន្លែងនេះបន្ទាប់ពីយើងបានធ្វើការជ្រើសរើសយក topic របស់យើងហើយទៅសេនៅអ្វីដែលជាបញ្ហារបស់យើងហើយនេះ add a screenshot or video ឥឡូវខ្ញុំសូមធ្វើការ screenshot ឬក៏ខ្ញុំទៅរើសយកនៅអ្វីដែលជាបញ្ហារបស់ខ្ញុំដែលខ្ញុំធ្លាប់បាន screen ទុកហើយនេះអញ្ចឹងកន្លែងនេះយើងអាច send feedback ទៅលើទៅកាន់ខាង Facebook ដើម្បីបញ្ជាក់អ្វីដែលជាបញ្ហារបស់ខ្ញុំណាខ្ញុំ send feedback ទៅ Thanks for helping us improve បាទតែយើងឃើញថាវីដេអូមួយនេះគឺជាវីដេអូដែលដោះស្រាយទៅលើប្រភេទ account បែប restrict បែប permanently ណាគឺជាប្រភេទ account ដែលយើងគិតថាវាខូចបាត់ទៅហើយគ្មានឱកាសនៅក្នុងការធ្វើណាអញ្ចឹងនេះគឺជាចំណុចមួយដែលយើងមើលឃើញប្រឡោះធ្វើមានន័យថាពេលខ្លះ account យើងសំខាន់យើងត្រូវការទុកវាទោះជាយើងអត់ចូលវាទៅ book ក៏យើងចង់ធ្វើការជួសជុលវាដើម្បីឲ្យវាមានលក្ខណៈល្អប្រសើរមកវិញទុកគ្រាន់គ្រប់គ្រងណាកន្លែងនេះថ្ងៃនេះគឺជាវីដេអូមួយវីដេអូនេះគឺជាវីដេអូមួយដែលខ្ញុំបង្ហាញពីការដោះស្រាយទៅលើតាក់ទងមួយ account វីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញទៅលើតាក់ទងជាមួយនឹង page វិញម្ដងណាវាមានលក្ខណៈខុសគ្នាអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីpage restrict បែប permanently ណា permanently មានន័យថា page ដែលគេបិទជាអចិន្ត្រៃយ៍តើត្រូវធ្វើយ៉ាងម៉េចអញ្ចឹងចាំមើលវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញមួយវិញទៀតសូមមិត្តភក្តិទាំងអស់គ្នាដែលកំពុងទៅទស្សនានៃ channel YouTube ពីខ្មែរសូមកុំភ្លេចជួយចុច subscribe channel YouTube ហើយណាសូមជួយធ្វើការបោះ link ទៅកាន់មិត្តផ្សេងៗទៀតផងដើម្បីជាប្រយោជន៍ដើម្បីអាចធ្វើណាដល់ខ្លួនឯងបានតែកុំភ្លេចជួយ subscribe channel YouTube ពីខ្មែរផងបាទ